នៅក្នុងសេចក្តីនេះខ្ញុំកណៃសម្បត្តិសម្ដែងនៅក្នុងអនាគតពុទ្ធវង្សដើម្បីបញ្ជាក់នៅក្នុងនៃដែលថាព្រះសម្មាសម្ពុទ្ធដែលបានត្រាស់ដឹងកើតឡើងក្នុងលោកនេះគឺជារតនបុគ្គលដែលរកបានដោយកម្រក្នុងលោកទៀតក្នុងខ្សែអត្តសម្លេងធัวខ្សែលេខ76ទេណានឹងកណ្ណាគុណម្ចាស់បានស្ដាប់ហើយនៅក្នុងដំណើរការកសាងរបស់ព្រះអរិយមេត្រីបរមពោធិសត្វដែលព្រះអង្គអាចដើម្បីកាត់នៅព្រះសីសៈបូជាព្រះធម៌ហើយកណ្ណាគុណម្ចាស់ឆ្ងល់ទេការដែលព្រះអង្គកាត់ព្រះសីសៈសម្រាប់ខ្លួនអញ្ចឹងអេបាបទេអីឆ្ងល់អញ្ចឹងទេអត់ឆ្ងល់ទេតែណាឆ្ងល់ទៅអីពីព្រោះរឿងនេះព្រះអង្គបូជាព្រះធម៌តើមិនមែនជារឿងខ្លាំងខ្នាក់ប្រតិខៈតោមនោះអីជាខ្លានឹងប្រធោះទេមិនឲ្យឃើញថាមានអីខ្លៃស្មើនឹងប្រធោះមានជីវិតថែមទាំងព្រះអង្គហាមព្រះអង្គខាត់មិនឲ្យព្រះសម្មាសម្ពុទ្ធសេរីមត្តសម្ដែងតទៅទៀតផងព្រោះអត់មានអីបូជាត្រឹមតែមួយប្រតិខៈថានឹងវាត្រូវកាត់ប្រសិទ្ធសបូជាទៅហើយវានៅមានអីទៀតនេះគឺថាជារឿងអស្ចារ្យក្នុងការសន្សំអភិនិហាបារមីរបស់ព្រះបរមពុរិស័ទហើយក្រែងនៅយើងឆ្ងល់ទៅទៀតឯងចុះកាត់សរសៃស័កហើយនៅសម្ដែងបានបទាថាទៀតហ្នឹងវាដូចជាមិនមែនណាយើងក៏គិតថាមិនមែនអីពីព្រោះរឿងសេចក្តីអស្ចារ្យនៃបុគ្គលណាទៀតជារឿងដែលអាចទៅព្រឹកទៅបានហ្នឹងហើយបើទៀងទាត់តាមព្រះអរិយធម៌អីហ្នឹងចឹងទៅក៏អាចប្រព្រឹត្តទៅបានពីព្រោះដោយអំណាចហេតុបច្ច័យរឿងនេះវាផុតវិស័យរបស់យើងរឿងហេតុបច្ច័យដែលយើងបានរៀនមកក៏យើងរៀនហើយប៉ុន្តែថាយើងមិនមែនអាចដើម្បីដឹងរឿងហេតុបច្ច័យហ្នឹងឲ្យស្បគ្រប់បានដូច្នេះវាអាចមានបានអាចប្រព្រឹត្តទៅបានអាហ្នឹងគឺផលហ្នឹងត្រូវតែកើតមានអញ្ចឹងឬហ្នឹងជារឿងហេតុរឿងបច្ច័យប្រព្រឹត្តទៅណាប៉ុន្តែថាចំណាបើផុតវិស័យនៃយើងអញ្ចឹងទៅក៏យើងក្រំតែអាចដើម្បីជ្រាបអំពីសេចក្តីអស្ចារ្យនៃការកសាងបារមីរបស់ព្រះអរិយមេត្រីអញ្ចឹងទៅនេះគឺថាជាការប្រព្រឹត្តទៅយ៉ាងរហ័សក្នុងអំណាចការពោលបានមួយប្រកាសថានៅពេលកាត់ប្រសិទ្ធស័កហើយសភាពនៃចិត្តដែលលឿនរហ័សប្រព្រឹត្តទៅដោយឧបនិស្ស័យដូច្នេះកណ្ណាគុណម្ចាស់ក៏អាចដើម្បីនឹងពិចារណាថាការដែលយើងជាពុទ្ធបរិស័ទបានដល់នៅព្រះរតនត្រ័យហើយមានអធិស្ឋានគោរពប្រពុតគោរពប្រពលគោរពប្រសង់ដែរនោះធ្វើឲ្យយើងមានការភូស្រាក្នុងការគួងហែងជីវិតរបស់យើងសប្តាហ៍នេះជាការអាចដើម្បីនឹងបូជាព្រះធម៌សម្ដីយើងឆ្លៀតឱកាសពេលវេលាស្ដាប់ព្រះធម៌និងព្រះធម៌ក្តីហើយដើម្បីនឹងលះកាត់នៅកិច្ចការងារជាបាបជាអកុសលក៏ដើម្បីយើងបូជាព្រះធម៌នឹងចង់ឲ្យមិនទៅខ្វាយខ្វល់រវល់អីពេកដើម្បីនឹងថាសម្បត្តិលោកីមិនទៅជាញាប់ញួរអីពីព្រោះថាសូមដីព្រះអរិយមេត្រីបរមពោធិសត្វសម្បត្តិស្ដេចចក្រក៏ទ្រង់លះបង់បានដោយគោរពរតនត្រ័យទៀតដើម្បីគាល់ព្រះទមានរភាត្រូវលះបង់សម្បត្តិនឹងដល់ដំណឹងហើយប៉ុណ្ណឹងហើយមិនគ្រប់គ្រាន់ព្រះអង្គលះបង់ជីវិតទៀតអញ្ចឹងហើយយើងនឹងប្រឹងសវាទៅទិញអីទេអាហ្នឹងវាអាចជាបាបដីដឹងដល់ខ្លួនឯងអញ្ចឹងហ្នឹង
ហើយបន្តអំពីព្រះអរិយមេត្រីបានត្រាស់ដឹងហើយនឹងបរិនិព្វានទៅចំពោះផលកម្មនេះត្រូវឆេះទៅដោយផែនដីណាទៀតក្នុងកាលជាទីបំផុតនោះនឹងអត់មានព្រះសម្មាសម្ពុទ្ធត្រាស់ក្រោយព្រះអរិយមេត្រីទៀតទេគឺផលកម្មនឹងមានព្រះសម្មាសម្ពុទ្ធ5ព្រះអង្គនឹងទីបំផុតទៅតត្រូវឆេះផែនដីនឹងត្រូវវិនិច្ឆ័យដោយសារផ្លូវឆេះឆេះនឹងរយៈកាលយូររយៈកាលចាប់តាំងអំពីផែនដីនឹងមានព្រះអាទិត្យព្រះច័ន្ទអាចដើម្បីមានមនុស្សរស់នៅបានណាណាមករហូតទល់គ្នានឹងឆេះគឺថារយៈពេលឆេះស្មើគ្នាទៀតរយៈពេលដែលត្រូវឆេះផែនដីនឹងរយៈពេលដែលផែនដីនឹងឯងចាប់ផ្ដើមមានព្រះអាទិត្យព្រះច័ន្ទមានមនុស្សរស់នៅបានមកទល់គ្នានឹងចាប់ផ្ដើមឆេះហ្នឹងរយៈពេលហ្នឹងយូរប៉ុណ្ណាពេលឆេះក៏យូរប៉ុណ្ណឹងដែរហើយឆេះអស់រលីងអញ្ចឹងទៅគឺថាអត់មានសល់អីទេអត់មានឆេះទៅនៅជាទឹកសមុទ្រនៅជាអីទេអត់តែឆេះទាំងអស់ហ្នឹងហើយរយៈពេលដែលទៅទេហ្នឹងគឺរយៈពេលហ្នឹងយូរប្រហែលគ្នានឹងឆេះហ្នឹងដែរហើយបានចាប់ផ្ដើមកកើតឡើងវិញចលនានៃការសំភាតកកើតឡើងហ្នឹងតាំងពីចាប់ផ្ដើមកកើតរហូតទល់នឹងគ្នានឹងកើតបានមានព្រះទឹកទេចាំហ្នឹងក៏រយៈពេលយូរមួយចំណែកដែរដូច្នេះគឺថាក្នុងផែនដីមួយនឹងចែកជា4ក្នុងមួយចំណែកមួយចំណែកគឺស្មើគ្នាអាហ្នឹងចែកជា4អញ្ចឹងគឺពេលដែលចាប់ផ្ដើមមានមនុស្សរស់នៅបានរហូតទៅទួលគ្នានឹងវិញអាហ្នឹងមួយចំណែកពេលដែលឆេះមួយចំណែកពេលឆេះអស់តាទេហ្នឹងនៅតាទេអត់មានអីសោះហ្នឹងគឺមួយចំណែកថាចាប់ផ្ដើមក៏កើតនឹងកើតបានសម្រាប់ជាផែនដីអាចមនុស្សរស់នៅបានក៏មួយចំណែកទៀត4ចំណែកអញ្ចឹងនឹងហើយ4ចំណែកទាំងឯងដែលហៅថាមួយមហាកាប់មួយមហាកាប់ហ្នឹងគឺ4ចំណែកហ្នឹងមួយមហាកាប់ហ่ะគឺផែនដីមួយផែនដីមួយហ្នឹងគឺសរុបទាំងកើតទាំងវិនាសហ្នឹងអញ្ចឹងហើយចំពោះផតកាប់ហ្នឹងដែលឆេះអស់ទៅអញ្ចឹងណាទៀតហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រះសិរីបុត្រណាដែលត្រូវផែនដីកើតមានក្រោយតទៅទៀតណោះទោះព្រោះតែកាលណាឆេះអស់ទៅវាមិនតទេហើយចាប់ផ្ដើមកើតឡើងថ្មីផែនដីថ្មីមួយទៀតណាទៀតផែនដីថ្មីមួយទៀតហ្នឹងគឺអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់ទេនឹងផែនដីក្រោយហ្នឹងហើយមិនមែនតែផែនដីមួយហ្នឹងទេគឺព្រះអង្គទ្រង់ត្រាស់សម្ដែងថាមួយអាសង្ខ័យផែនដីនៅដោយសញ្ញកម្មនឹងស្រាប់បានទេណាមួយអាសង្ខ័យផែនដីមួយអាសង្ខ័យមហាកម្មហ្នឹងចាប់ពីផែនដីហ្នឹងទៅផែនដីក្រោយមួយអាសង្ខ័យផែនដីគឺសញ្ញកម្មអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់ទេហើយមួយអាសង្ខ័យហ្នឹងមួយអាសង្ខ័យហ្នឹងច្រើនណាស់នៅក្នុងការរាប់ចំនួនហ្នឹងយើងចេះរាប់ហើយ10 100 1000 10000ណា100000មួយសែនមួយសែនសូនប្រហែលមួយសែនមួយសែនសូនបានមួយសែនសូន5ហ្នឹងហើយអញ្ចឹងណា100004មួយសែនសូន5 140000សូនប្រហែល140000សូន7អញ្ចឹងទេណាមួយសូន140000ហ្នឹងឯងដែលឈ្មោះថាមកកោតហ្នឹងរបៀបរាប់នៅក្នុងពុទ្ធសាសនាទេណាមកកោតគឺត្រឹមតែសូន7ទេយើងហៅថា140000ណា140000ហ្នឹងគឺ
បានដឹងថាស្មៅហ្នឹងមួយកោតអាហ្នឹងសូន7ឯណាហើយមានឈ្មោះដែលត្រូវមាន07អញ្ចឹងដល់ទៅ20បានទៅទល់គ្នានឹងមួយអសង្ខ័យតែចំណេះណាស្មៅ140ស្មៅហ្នឹងមកកោតអាហ្នឹងចាប់ដើម07ឯណាមក140កោត140កោតអាហ្នឹងមិនត្រូវ07ទេណា140មិន07ទេណាហើយ140កោតមិន014 140កោតអា140កោតហ្នឹងស្មើនឹងបកកោត1បកកោតហើយ140បកកោតហ្នឹងស្មើនឹង1កោតបកកោតណាហើយ140កោតបកកោតហ្នឹងស្មើនឹង1អ្នកហុត140អ្នកហុតហ្នឹងស្មើនឹង1មិនអ្នកហុត140មិនអ្នកហុតហ្នឹងស្មើនឹងមួយអាខោពីនេះនឹងហើយ140អាខោពីនេះអានឹងថាថែម07ណាតែ140អាខោពីនេះនឹងស្មើនឹង1ពិន្ទុហើយ140ពិន្ទុនឹងស្មើនឹង1អពុទ្ធៈ140អពុទ្ធៈស្មើនឹង1មិរពុទ្ធៈ140មិរពុទ្ធៈនឹងស្មើនឹង1អហហ140អហហស្មើនឹង1អពពៈ140អពពៈនេះស្មើនឹង1អដដៈហើយ140អដដៈហ្នឹងទៅបានស្មើនឹង1សោគន្ធិកៈ140សោគន្ធិកៈហ្នឹងទៅស្មើនឹង1ឧបតា1ឧបលៈហើយ140ឧបលៈហ្នឹងស្មើនឹង1កមុទ្ទៈហើយ140កមុទ្ទៈហ្នឹងទៅបានស្មើនឹង1បតុមៈ140បតុមៈហ្នឹងទៅស្មើនឹង1បណ្ឌរិកៈ140បណ្ឌរិកៈហ្នឹងទៀតទៅស្មើនឹង1អកថាណៈហើយ140អកថាណៈហ្នឹងទៅស្មើនឹង1មហាកថាណៈ140មហាកថាណៈហ្នឹងបានស្មើនឹង1អសង្ខ័យហ្នឹងអញ្ចឹងវាមាន20ទៀតមាន201ចាប់ទៅគឺថាមកកោតអញ្ចឹងមកកោតហ្នឹងវា07ទេណាហើយយើងរាប់ដែលមានថែម07ហ្នឹងដល់ដល់20ដង1កោត2បកកោត3កោតបកកោត4អ្នកហុត5លិនហុត6អាខោពីនេះ7ពិន្ទុ8អពុទ្ធៈ9និរពុទ្ធៈបាន10បានអហហ11អដៈ11អពពៈ12អដដៈបាន13សោគន្ធិកៈ14ឧបលៈ15កមុទ្ទៈ16បតុមៈ17បណ្ឌរិកៈ18អកថាណៈ19មហាកថាណៈ20អសង្ខ័យញ៉ាំចឹងហើយសត្វតែថែមពីលើហ្នឹង140ហ្នឹងគឺវាត្រូវមាន0140ហ្នឹងចំពោះមួយអសង្ខ័យហើយមួយអសង្ខ័យនេះមិនមែនមួយអសង្ខ័យឆ្នាំទេណាមួយអសង្ខ័យថែមដែរដែលសញ្ញកម្មអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់
ហើយហ្នឹងបន្តអំពីផែនដីហ្នឹងទៅបន្តអំពីព្រះសាមេត្រីហ្នឹងទៅផែនដីមួយអសង្ខ័យអត់មានប្រពុតទេមួយអសង្ខ័យផែនដីមែនទេណាមួយផែនដីមួយផែនដីយូរហើយចំពោះផែនដីណាដែលមិនមានប្រពុតស្ដេចចក្រពត្តិក៏អត់មានព្រះវិជ័យកពុទ្ធក៏អត់មានទៀតតែសញ្ញាកាប់ហ្នឹងគឺមិនមែនសូន្យតែប្រពុតទេណាសូន្យទាំងស្ដេចចក្រពត្តិសូន្យទាំងព្រះវិជ័យកពុទ្ធទៀតតែនឹងចំពោះសញ្ញាកាប់បានផុតអំពីមួយអសង្ខ័យហ្នឹងទៅខាងចុងនៃមួយអសង្ខ័យហ្នឹងមានផែនដីមួយនឹងឯងមានព្រះសម្មាសម្ពុទ្ធត្រាស់ពីព្រះអង្គក្នុងមន្ដកាប់ព្រះសម្មាសម្ពុទ្ធពីព្រះអង្គមួយព្រះអង្គឈ្មោះរាមៈពុទ្ធៈមួយព្រះអង្គទៀតឈ្មោះធម្មរាជៈពុទ្ធៈចំពោះព្រះសម្មាសម្ពុទ្ធរាមៈពុទ្ធៈនេះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គសម្ដែងចំពោះព្រះសារីបុត្រទៀនក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈក្នុងកាលនោះមានមនុស្សម្នាក់ឈ្មោះនេរតៈមានលោកបានធ្វើដំណើរទៅជួបព្រះសម្មាសម្ពុទ្ធកស្សបៈដែលមនុស្សនិងទេវតាទាំងឡាយដូចជាក៏នឹកឃើញថាការជួបព្រះសម្មាសម្ពុទ្ធនោះរកបានដោយកម្រណាស់ដូច្នេះអាត្មាអញគួរតែបូជាជីវិតចំពោះប្រពន្ធពីព្រោះនិយាយបានជួបនេះឧបនិស្ស័យនៃព្រះបរមពុទ្ធិស័ក្តិណាទៀតដោយសេចក្តីជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធឃើញថាជីវិតដែលមាននេះមិនអាចដើម្បីនឹងរសាទុកបានទេត្រូវតែបូជាថ្វាយព្រះហ្នឹងអញ្ចឹងក៏បានសម្ពុទ្ធពីផ្ទាំងយកមកជាលក់ប្រេងណាព្រេងគេសម្រាប់ដុតឆេះជាលក់ឲ្យជោគទៅយកមករុំខ្លួនគាត់នឹងនេរតៈមេនុរុំតាំងអំពីបាទជើងរហូតឡើងមកដល់ក្បាលទៀតរុំអស់អញ្ចឹងទៅក៏បានដុតនៅកណាត់ប្រេងនឹងឯងជាប្រតិបថ្វាយព្រះដ៏មានប្រភិនៅវេលារៀបត្រីភ្លើងដែលឆេះប្រេងនឹងឯងនៅក្នុងពេលនោះក៏តាំងសេចក្តីប្រាថ្នាដោយអំណាចការបូជាប្រតិបថ្វាយព្រះសម្មាសម្ពុទ្ធនិងបូជាជីវិតថ្វាយព្រះអង្គនេះសូមឲ្យខ្ញុំបារម្ភបានប្រាស់ជាព្រះសម្មាសម្ពុទ្ធក្នុងវេលាយប់នោះគឺភ្លើងឆេះរហូតពេញមួយយប់ទៀតដែលអស់ជីវិតទៅហើយនៅរយៈមេនុភ្លើងក៏នៅតែឆេះរហូតបានជាប្រតិបថ្វាយព្រះតេជានុភាពដែលព្រះអង្គទ្រង់គង់សម្ដែងព្រះគោឬទៅព្រះអង្គទ្រង់ព្យាតកណ្ដាលបរិស័ទថានឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធិតនឹងហើយនៅត្រង់ទីកន្លែងដែលនិរតៈមាននៅបូជាជីវិតថ្វាយព្រះកន្លែងនោះឯងស្រាប់តែមានដកការឈូកទៀតនៅកន្លែងដែលបូជាហ្នឹងទៅជាទីកន្លែងមួយដកចេញផ្កាឈូកមកដែលធ្វើឲ្យពួកប្រជាជនទាំងឡាយអ្នកស្រុកទាំងឡាយពុទ្ធបរិស័ទទាំងឡាយថាមេរតៈមេនុនេះនឹងបានប្រាស់ជាព្រះសម្មាសម្ពុទ្ធនៅក្នុងកាប់ក្រោយអញ្ចឹងក៏មានសេចក្តីជ្រះថ្លាតែងដូចជាទីកន្លែងនោះឯងនឹករលឹកដល់គុណព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រះសារីបុត្រណាទៀតអំពីរឿងដែលនិរតៈនេះឯងដូចជាជីវិតហើយក្នុងកាលដែល
អាសង្ខ័យចាប់នឹងដែលត្រូវសូនចាប្រពុតនឹងទីបំផុតនឹងមានផែនដីមួយនឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ពីព្រះអង្គព្រះអង្គទី1នឹងគឺមានព្រះនាមថារាមៈពុទ្ធៈព្រះសម្មាសម្ពុទ្ធត្រង់ព្រះនាមរាមៈនឹងហើយមានប្រជជនក្នុងកាលហ្នឹង90000ឆ្នាំព្រះសម្មាសម្ពុទ្ធរាមៈណាទេ90000ឆ្នាំហើយប្រជាជននៅក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធរាមៈហ្នឹងព្រះសម្មាសម្ពុទ្ធបរមគ្រូសម្ដែងថាមានដំណើរទៅកាន់សុគតិភពច្រើនណាស់ក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធរាមៈមួយហ្នឹងគឺព្រះសម្មាសម្ពុទ្ធសម្ដែងថាទៅកាន់ស្ថានសួគ៌ច្រើនណាស់មនុស្សក្នុងសម័យព្រះសម្មាសម្ពុទ្ធរាមៈហ្នឹងគឺដោយអំណាចការសម្ដែងព្រះធម៌នៃព្រះសម្មាសម្ពុទ្ធនឹងដោយសេចក្តីជ្រះថ្លាដែលពពួកមនុស្សនិងទេវតាទាំងឡាយមានឧបនិស្ស័យអំពីព្រះសម្មាសម្ពុទ្ធមុនទៅណាទៀតប៉ុន្តែត្រូវឆ្លងកាត់វដ្តសង្សារមួយអាសង្ខ័យមហាកាត់គឺមិនអាចដើម្បីត្រាស់ដឹងបានដោយខ្លួនឯងទេអាចដើម្បីបំពេញបុណ្យកុសលអីជាឧបនិស្ស័យជាអីមែនប៉ុន្តែមិនអាចត្រាស់ដឹងបានពីព្រោះមិនមានព្រះសម្មាសម្ពុទ្ធត្រង់សម្ដែងព្រះធម៌ត្រង់ចង្អុលបង្ហាញផ្លូវហើយវិស័យនៃពុទ្ធបរិស័ទតើតែបានជួបពុទ្ធតើតែបានស្ដាប់ធម៌ម្ល៉េះហើយទៅត្រូវទៅកក់កញ្ញាជាមួយនឹងព្រះសម្មាសម្ពុទ្ធរាមៈរយៈកាលដែលកន្លងទៅមួយអាសង្ខ័យថែនដីនឹងមនុស្សដែលមានឧបនិស្ស័យត្រូវទៅកក់កញ្ញាជាមួយនឹងព្រះសម្មាសម្ពុទ្ធរាមៈតម្រង់ដល់ដល់ព្រះអង្គបានប្រាស់ទៅអាចចំដីសម្រាប់នៅធម៌ហើយនឹងទៅកាន់សុគតិភពច្រើនណាស់ច្រើនមែនទែនហ្នឹងរីតែព្រះសម្មាសម្ពុទ្ធដែលជាអនាគតពុទ្ធវង្សទី3ទៀតព្រះរាជាមេត្រីទី1ព្រះរាមៈទី2ទី3គឺព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមថាធម្មរាជៈទៀតនឹងនៅក្នុងផែនដីជាមួយព្រះរាមៈពុទ្ធជាម្ចាស់ហ្នឹងផែនដីមួយហ្នឹងមានព្រះសម្មាសម្ពុទ្ធ2ព្រះអង្គព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រះធម្មសេនាបតីសិរីបុត្រនៅក្នុងការដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅនាអនាគតហ្នឹងគឺព្រះបាទបសេនតិកោសលនេះឯងទៀតព្រះបាទបសេនតិកោសលទៅចៅក្រុងសាវត្ថីទៅចៅក្រុងកោសលដែលមានអគ្គមហេសីគឺព្រះនាងមលិកាណាណាទៀតហ្នឹងប៉ុន្តែព្រះអង្គទ្រង់ត្រាស់សម្ដែងពីការកសាងបារមី10ក៏ព្រះអង្គបញ្ជាក់អំពីទានបារមីមួយប្រកាសច្បាស់ចំពោះព្រះបាទបសេនតិកោសលនៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធកោណាគមនោក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកោណាគមនោគឺក្នុងកាលនោះព្រះបាទបសេនតិកោសលមានព្រះនាមថាសុខមេនុសុខមេនុហ្នឹងក៏ជាអ្នករក្សាបឹងឈូកហើយមួយថ្ងៃមួយថ្ងៃបានការឈូកពីរយកទៅលក់បានអង្គរប្រមាណក្តាប់ហ្នឹងយកមកចិញ្ចឹមជីវិតតែឯងចឹងទៅថ្ងៃមួយក៏បានជួបនឹងព្រះសម្មាសម្ពុទ្ធកោណាគមនោដែលព្រះអង្គទ្រង់ស្ដេចយាងទៅហើយទ្រង់គង់នៅទីកន្លែងមួយទ្រង់ព្រះញញឹមក្នុងកាលនោះសុទ្ធមេនុក៏បានក្រាបទូលដល់ព្រះរាមាភិយថាបបិទ្ធព្រះអង្គមកចម្រើន
ខ្ញុំព្រះអង្គមិនមែនជាញាតិរបស់ព្រះអង្គហើយមិនក៏ព្រះអង្គទតឃើញខ្ញុំឲ្យត្រង់ញញឹមនឹងសួរតែព្រះពុទ្ធអញ្ចឹងបានព្រះសម្មាសម្ពុទ្ធកោណាគមនោត្រាស់ថាអ្នកជាញាតិរបស់តថាគតនេះខ្ញុំព្រះអង្គជាញាតិព្រះអង្គពីកាលថាអ្នកនឹងបានជាព្រះសម្មាសម្ពុទ្ធត្រង់ព្រះនាមថាធម្មរាជៈក្នុងការជាអនាគតដូច្នេះតថាគតជាព្រះអរហន្តសម្មាសម្ពុទ្ធតថាគតគឺជាបងរបស់អ្នកពីព្រោះអ្នកជាព្រះសម្មាសម្ពុទ្ធក្រោយតថាគតដូច្នេះតែតថាគតទោលថាអ្នកជាញាតិរបស់តថាគតជាវងរបស់តថាគតគឺជាពុទ្ធវងគ្រាន់តែបានឮប៉ុណ្្នឹងជ្រះថ្លាសប្បាយនឹងខ្លួនឯងថានឹងបានជាប្រពន្ធក៏បូជាផ្កាឈូកទីនឹងដល់ព្រះសម្មាសម្ពុទ្ធទៅព្រះអង្គក៏ទ្រង់ទទួលនៅការឈូកនឹងទៅហើយក៏គង់ប្រថាប់លើការឈូកនឹងក្នុងពេលដែលអរុណក្តៅឡើងសុខៈមេនុក៏បានយកនៅសម្ពុទ្ធដែលជាប់ទៅជាមួយនឹងទីផ្ទាំងបាំងផ្ាយព្រះសម្មាសម្ពុទ្ធក្នុងការដែលឈួរបាំងផ្ាយព្រះអង្គដោយចិត្តអត់ធន់ត្រង់នឹងកម្ដៅខ្លួនឯងសុខចិត្តថាខ្លួនឯងក្តៅចុះឲ្យតែព្រះអង្គបានតែជាក់នៅក្នុងពេលនោះឯងដែលមានការញាប់ញួរទៅដល់ពិភពនេះហើយនឹងព្រមទៀតបានមកកាន់ទីនោះឯងត្រេកអរអនុមោទនានឹងសុខៈមាននុកដែលជាបុគ្គលត្រូវបានប្រាស់ជាព្រះសម្មាសម្ពុទ្ធក្នុងការជាអនាគតត្រេកអររីករាយសម្បើមអ៊ូអែក្នុងពេលនឹងហើយដោយអំណាចនៃការដែលបានឈួរបាំងនៅសម្ពុទ្ធពីផ្ទាំងដល់ព្រះសម្មាសម្ពុទ្ធណាទៀតនៅក្នុងទីកន្លែងនឹងឯងបន្តអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ដេចជាងចេញទៅមានដើមកັບប្រព្រឹត្តមួយដើមដកឡើងត្រង់កន្លែងដែលសុភមេនុកនឹងបានថ្វាយការឈូកដល់ព្រះអង្គនឹងបាំងសម្ពុទ្ធការពីកម្ដៅថ្ងៃនឹងមានដើមកັບប្រព្រឹត្តនឹងកើតឡើងហើយអ្នកស្រុកក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធកោណាគមនោក្នុងកាលនោះអាស្រ័យជីវិតរស់នៅដោយសម្ពុទ្ធស្លៀកពាក់ចំដប់នឹងអាហារបរិភោគពីដើមកັບប្រព្រឹត្តនោះឯងដែលដកនៅក្នុងពេលបន្តមកនឹងដោយអំណាចនៃសេចក្តីអត់ធន់ក្នុងការត្រំឈួរហាលថ្ងៃបាំងព្រះសម្មាសម្ពុទ្ធទៀតហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងកាលដែលព្រះសម្មាសម្ពុទ្ធធម្មរាជៈបានត្រាស់ក្នុងជំហានរបស់ព្រះអង្គមានការឈប់ត្រួតព្រះបាទាព្រះអង្គគ្រប់ជំហានទាំងអស់ដោយអំណាចក្នុងកាលដែលព្រះអង្គបានផ្ាយការឈប់ដល់ព្រះសម្មាសម្ពុទ្ធកោណាគមនោនឹងហើយនៅនឹងទីកន្លែងដែលព្រះអង្គទ្រង់គង់ប្រថាប់នោះមានការឈូកកែវទៀតមានការឈូកកែវប៉ិនកងរាជរដ្ឋនឹងតែងតែជាបលាំងតែងជាទីគង់ប្រថាប់នៃព្រះសម្មាសម្ពុទ្ធធម្មរាជៈជានិច្ចការរហូតហើយក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធធម្មរាជៈនឹងមានដើមកັບប្រព្រឹត្តដកឡើងដែរហើយ
ប្រជាជនក្នុងការនោះរស់នៅដោយពុទ្ធភាពនិភាពដោយអំណាចនៃដើមការប្រព្រឹត្តនឹងឯងចិញ្ចឹមជីវិតហើយជ្រះថ្លាក្នុងបរតនត្រ័យក៏សុបោនឹងដែលមិនបានសម្រាប់អ្នកផលក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធរៀបអ្នកនឹងទៅក៏ត្រូវបានសម្រាប់ក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធធម្មរាជៈនឹងច្រើនសន្ធឹកសន្ធាប់ទៅនឹងហើយក្នុងកាលដែលព្រះសម្មាសម្ពុទ្ធធម្មរាជៈបានប្រាស់ក្នុងកាលនោះមាននៅបន្ទុកដែលវិចិត្រទៅដោយ97ប្រការដែលជាបន្ទុកដ៏មានសេរីនៃព្រះសម្មាសម្ពុទ្ធគង់ប្រថាប់ជានិច្ចកាលដោយអំណាចការដែលព្រះអង្គក្នុងកាលនោះជាសត្វភិមនុស្សយកនៅសម្ពុទ្ធពីផ្ទាំងបាំងព្រះសម្មាសម្ពុទ្ធកោណាគមនោទៀតដល់ព្រះអង្គបានត្រាស់ជាប្រពុតមានបន្ទុកដែលសម្រាប់ព្រះអង្គគង់ប្រថាប់ជានិច្ចកាលដោយ97ប្រការនឹងក្នុងមួយជីវិតនៃព្រះសម្មាសម្ពុទ្ធធម្មរាជៈនឹងគឺមានអញ្ចឹងព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងផែនដីមួយនឹងត្រូវវិនិច្ឆ័យទៅផែនដីកើតក្រោយមកបន្ទាប់នឹងមានព្រះសម្មាសម្ពុទ្ធមួយព្រះអង្គទៀតទ្រង់ព្រះនាមធម្មសម្មីព្រះសម្មាសម្ពុទ្ធធម្មសម្មីនឹងក៏បានដល់មានចិត្តបាបសម័យព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទៀតមានចិត្តបាបមេរាភិរិយទាំងឯងនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងក្នុងកាលជាអនាគតគឺព្រះសម្មាសម្ពុទ្ធទី4ទៀតព្រះរយមេត្រីទី1ព្រះរាមៈទី2ព្រះធម្មរាជៈទី3ទី4គឺព្រះធម្មសម្មីនឹងគឺក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈបានប្រកាសឡើងនៅបារមីមួយក្នុងបណ្ដាបារមីទាំង10ហ្នឹងគឺមានទានបារមីមួយប្រកាសច្បាស់សម្រាប់ព្រះសម្មាសម្ពុទ្ធធម្មសម្មីទៀតនឹងនៅក្នុងសាសនាប្រជានិស្រ័យព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងគឺមានចិត្តបាបណាទៀតនឹងតែអាចដើម្បីថានឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបាននៅក្នុងសេចក្តីនេះគ្រាន់តែមួយរយៈពេលនៃចិត្តបាបតែប៉ុណ្ណោះប៉ុន្តែដោយសពថ្ងៃនេះក៏ទៅជាបុគ្គលសម្មាទិដ្ឋិជាបុគ្គលសម្មាទិដ្ឋិដោយការផ្ចាញ់របស់ព្រះមោគ្គលីបត្តិសធិរៈដែលនិមិត្តស័ក្តិសពឲ្យជាប់នឹងកកហើយក៏បានទៅជាបុគ្គលសម្មាទិដ្ឋិនឹងបានជាព្រះសម្មាសម្ពុទ្ធក្នុងការវែងឆ្ងាយណាស់ទៀតនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈនៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធធម្មសម្មីមានកំណើតកើតជាអាមាត្យរបស់ព្រះរាជាក្នុងកាលដែលព្រះសម្មាសម្ពុទ្ធកស្សបៈគង់នៅក្នុងសមាបត្តិហើយក៏បានជ្រាបថានៅថ្ងៃស្អែកឡើងព្រះសម្មាសម្ពុទ្ធទ្រង់ចេញអំពីផលសមាបត្តិព្រះរាជានៅក្នុងនគរនោះទ្រង់ព្រះនាមកង្សៈកេសរាជមានដាក់ព្រះរាជអាជ្ញាដើម្បីថាក្នុងថ្ងៃស្អែកយើងធ្វើទានយើងស្ដាប់ធម៌បកគលដែលទីក្រៅពីយើងមិនឲ្យធ្វើទានមុនយើងទេអ្នកណាធ្វើទានមុនយើងនឹងត្រូវដាក់ទោសនៅក្នុងកាលនោះអាមាត្យមានភារកិច្ចមានសេចក្តីជ្រះថ្លាចង់ថ្វាយទានចំពោះព្រះសម្មាសម្ពុទ្ធក៏បានគិតថាកាលនេះយើងត្រូវតែធ្វើទានយើងត្រូវតែធ្វើមុនព្រះរាជាបើមិនជាត្រូវទទួលទោសដល់ទៅស្លាប់ក៏យើងត្រូវតែធ្វើឲ្យបានដែរ
ក៏បានទៅពិគ្រោះជាមួយនឹងភរិយាថាក្នុងថ្ងៃស្អែកនេះសូមឲ្យនាងដាំបាយមួយកញ្ចប់ឲ្យខ្ញុំដើម្បីខ្ញុំបានធ្វើទានជាមួយនឹងព្រះសម្មាសម្ពុទ្ធហើយបើសិនជាត្រូវទទួលទោសដល់ទៅការប្រហារជីវិតក៏ខ្ញុំសុខចិត្តដើម្បីឲ្យបានធ្វើដែរភរិយាក៏ព្រមទាំងថ្ងៃស្អែកឡើងដាំបាយជូនស្វាមីមួយចំណែកផ្ដាំផ្ញើមួយចំណែកទៀតនេះគឺជាចំណែករបស់ខ្ញុំសូមឲ្យស្វាមីហ្នឹងនាំយកទៅថ្វាយព្រះសម្មាសម្ពុទ្ធទាំងពីរកញ្ចប់ហ្នឹងក្នុងដំណើរដែលដើរទៅគាល់ព្រះសម្មាសម្ពុទ្ធនៅឯវត្តណាទានព្រះសម្មាសម្ពុទ្ធកស្សបៈណាមុនព្រះសម្មាសម្ពុទ្ធបរមគ្រូយើងនេះណាដំណើរចូលទៅគឺជួបពួករាជបរោះយាមយាមជុំវិញទាំងអស់ឲ្យអត់ឲ្យណាចូលទៅដើម្បីថ្វាយទានដល់ព្រះពុទ្ធឯនោះទៅមុនព្រះទៅមុនព្រះរាជាទៅមុនស្ដេចអាមាត្យហ្នឹងទៅមុនដល់អញ្ចឹងទៅគេសួរថាតើអ្នកអាមាត្យហ្នឹងត្រូវទៅជួបព្រះសម្មាសម្ពុទ្ធដើម្បីអីអ្នកឯនោះបើគិតថាអញកុហកទៅដើម្បីថាព្រះរាជាឲ្យអាត្មាអញមករតនាព្រះសម្មាសម្ពុទ្ធការធ្វើទាននៃបុគ្គលកុហករមែងប្រសិទ្ធផលមិនបានផលច្រើនដែរដូច្នេះអាត្មាអញមិនត្រូវនិយាយកុហកដើម្បីឲ្យបានធ្វើទានទេក៏និយាយថាយើងដើម្បីទៅថ្វាយទាននឹងព្រះសម្មាសម្ពុទ្ធក្រំតថាប៉ុណ្ណឹងពួករាជបរោះដែលបានទទួលនៅការបង្កប់អាជ្ញាពីព្រះរាជាដ៏តឹងរឹងនឹងឯងក៏ខឹងក្រោធឡើងថាអាមាត្យនឹងប្រឆាំងនឹងព្រះរាជបញ្ជាចឹងទៅក៏បាននាំអាមាត្យនឹងទៅថ្វាយព្រះរាជាព្រះរាជាខឹងតោងឲ្យយកអាមាត្យនឹងទៅសម្លាប់ចោលរាជអាជ្ញាចុះទៅថាត្រូវយកអាមាត្យនឹងទៅសម្លាប់ចោលពួកប្រឆាំងនឹងយើងយើងថាកុំឲ្យដណាតធ្វើទានជាមួយព្រះសម្មាសម្ពុទ្ធមុនយើងឥឡូវចេះប្រឆាំងយើងបើហ៊ានប្រឆាំងប៉ុណ្ណឹងអីស្អីទៀតទៅណាមហេតុអញ្ចឹងឲ្យគេនាំយកអាមាត្យនឹងឯងអាមាត្យផ្ទាល់ព្រះអង្គហ្នឹងតែឲ្យយកទៅសម្លាប់ព្រះសម្មាសម្ពុទ្ធកស្សបៈទ្រង់ចេញអំពីផលសមាបត្តិនៅក្នុងបលារាត្រីនោះដែលព្រះអង្គគង់នៅក្នុងសមាបត្តិហ្នឹងរួចហើយទ្រង់ពិចារណានៅបណ្ដាសត្វសត្វទាំងអស់ក៏ទ្រង់ជ្រាបថាអាមាត្យនេះឯងត្រូវបាត់បង់ជីវិតដោយសារតែតថាគតក្នុងកាលនោះព្រះអង្គក៏ទ្រង់និមិត្តព្រះសម្មាសម្ពុទ្ធពុទ្ធនិមិត្តមួយព្រះអង្គគង់នៅទីកន្លែងដែលព្រះអង្គគង់ក្នុងសមាបត្តិហ្នឹងរួចទៅតួព្រះអង្គពិតប្រកបក៏ព្រះអង្គទ្រង់ស្ដេចយាងមកកាន់ទីកន្លែងប្រហារជីវិតនឹងអញ្ចឹងចំពោះពួកអ្នកយាមការពារអីព្រះអង្គក៏នៅឃើញព្រះអង្គទ្រង់គង់នៅជាពុទ្ធនិមិត្តតែព្រះអង្គទ្រង់ស្ដេចយាងមកដើម្បីជួបជាមួយនឹងអាមាតែព្រះអង្គទ្រង់ជ្រាបថាគឺជាពុទ្ធវង្សគឺជាវង្សរបស់តថាគតនឹងបានជាព្រះសម្មាសម្ពុទ្ធក្នុងការជាអនាគតក្នុងកាលដែលព្រះអង្គទ្រង់ស្ដេចយាងមកដល់ក្នុងកាលនោះព្រះអង្គទ្រង់ត្រាស់ថាអ្នកដែលចម្រើនមានបំណងដើម្បីធ្វើទានចំពោះតថាគតអ្នកចូលសម្រាប់នៅបំណងរបស់អ្នកចោះក្នុងកាលនោះដោយពុទ្ធានុភាពទៀតចំពោះចង្ហាន់បិណ្ឌបាតដែលត្រូវខ្ចាត់ខ្ចាយដោយអំណាចគេចាប់ក្នុងពេលនោះក៏មានការប្រមូលផ្ដុំដោយតែវិច្ចប់ពីដំបងដល់អអញ្ចឹងដោយ
សម្រាប់ឲ្យបានទៅជាទេយ្យវត្ថុទេយ្យធម៌សម្រាប់ថ្វាយព្រះពេលនោះអាមាត្យក៏បានថ្វាយនៅចង្ហាន់បិណ្ឌបាតដល់ព្រះសម្មាសម្ពុទ្ធនៅចំណែករបស់គាត់នឹងមួយចំណែកហើយមួយចំណែកទៀតក៏ជារបស់ភរិយាគាត់ដែលបានផ្ញើទៅបានជាពីរចំណែកព្រះតែមានប្រភាកព្រះអង្គទ្រង់ទទួលនៅចង្ហាន់បិណ្ឌបាតក្នុងពេលនោះក្នុងកាលនោះអាមាត្យនោះឯងក៏ដឹងថាខ្លួននឹងត្រូវស្លាប់ដោយមិនមានរួញរាយអីនឹងការដែលត្រូវស្លាប់យ៉ាងនេះប៉ុន្តែក៏មានសេចក្តីប្រាថ្នាថានឹងឲ្យបានជាព្រះសម្មាសម្ពុទ្ធក្នុងការជាអនាគតរួចទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានព្យាករថាអ្នកនឹងបានជាព្រះសម្មាសម្ពុទ្ធយ៉ាងពិតក្នុងការជាអនាគតរួចទ្រង់ក៏បាត់អំពីទីកន្លែងនោះមកកម្មទីដែលព្រះអង្គទ្រង់គង់នៅក្នុងសមាបត្តិវិញគ្រាន់តែព្រះអង្គទ្រង់ស្ដេចយាងចេញផុតមកក៏គេសម្លាប់គាត់ទៅនៅពេលដែលសម្លាប់រួចហើយក្នុងពេលនោះការក៏ក្រើកញាប់ជាប់ផែនដីទាំងក៏ក្តឹងក៏ក្តាំងសັບគ្រប់រហូតដល់ទៅស្វេតឆ័ត្ររបស់ព្រះរាជាបាក់ធ្លាក់ចុះក្រោមដោយការញាប់ញួរផែនដីព្រះរាជាភ័យពេកអត់មានបានទៅថ្វាយចង្ហាន់ព្រះណានាំបង្កប់ឲ្យគេបិទទ្វារនគរទៀតផងដោយសារភ័យក្នុងពេលហ្នឹងហើយនៅពេលដែលញាប់ញួរផែនដីក្នុងកាលនោះកំណប់16កន្លែងកើត្រង់កន្លែងដែលអាមាត្យនោះឯងបូជាជីវិតថ្វាយព្រះតែមានប្រភពជាមួយគ្នានឹងបាយកញ្ចប់ណាការលះបង់ជីវិតក្នុងពេលហ្នឹងលះបង់ជីវិតបូជាព្រះពិតពិតណាទាំងបើកុំតែគិតដើម្បីបូជាព្រះក៏មិនដើម្បីប្រឆាំងនឹងព្រះរាជាអីដែរក្នុងកន្លែងហ្នឹងកើតមានជាកំណប់មាសកំណប់ប្រាក់ហើយមានជាដើមថាប្រព្រឹត្តដោះកន្លែងហ្នឹងទៀតផងដែលធ្វើឲ្យភរិយារបស់អាមាត្យហ្នឹងភរិយារបស់អាមាត្យហ្នឹងហើយនឹងបុត្រធីតាកូនប្រុសស្រីរបស់អាមាត្យនឹងឯងស្វះស្វែងដើររកបិតាស្វះស្វែងដើររកស្វាមីណារហូតទៅកាន់ទីដែលគេសម្លាប់នៅនឹងព្រៃស្មាក់សានទៀតព្រៃសុកសានដែលគេសម្លាប់ប្តីសម្លាប់ឪពុកនឹងទៅរកដល់ទីកន្លែងហ្នឹងដែលបានឃើញនៅសាកសពដែលត្រូវស្លាប់ត្រង់ទីកន្លែងហ្នឹងប៉ុន្តែក៏ចាប់ផ្ដើមរស់នៅក្នុងព្រៃសុខសានហ្នឹងព្រៃស្មាសានហ្នឹងដោយបានការចិញ្ចឹមជីវិតពីដើមកັບប្រព្រឹត្តមួយដើមហ្នឹងសម្រាប់ការចិញ្ចឹមជីវិតដោយសពុតក៏អាចដោយអាហារបរិភោគហើយថែមទាំងមានកំណត់នៅក្នុងទីកន្លែងនោះទៀតផងរស់នៅក្នុងទីកន្លែងនោះរហូតដល់500ឆ្នាំនៅក្នុងព្រៃសុខសានហ្នឹងឯងក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈនៅក្នុងកន្លែងហ្នឹងបាន500ឆ្នាំហើយមានសម្ដែងថាមានទាំងទីកន្លែងសម្រាប់នៅដូចជាវិមានដូចជាប្រាសាទអីសម្រាប់ជ្រកសម្រាប់រស់នៅទៀតផងបាននៅដល់ទៅ500ឆ្នាំដោយអំណាចនៃការបុជានៅបាយកញ្ចប់ដល់ព្រះសម្មាសម្ពុទ្ធកស្សបៈព្រះសម្មាសម្ពុទ្ធធម្មសម្មីពេលដែលបានត្រាស់ជាព្រះសម្មាសម្ពុទ្ធគឺពុទ្ធបរិស័ទអ្នកស្រុកប្រជាជនប្រជារាស្ត្រទាំងអស់ក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធធម្មសម្មីចិញ្ចឹមជីវិតដោយអង្គស្រូវសលីកើតឯងរហូតកើតឯងនឹងរហូតដោយអំណាចបុណ្យនៃព្រះសម្មាសម្ពុទ្ធដែលបានផ្សាយទានដល់ព្រះពុទ្ធកស្សបៈបានសម្រេចជាប្រយោជន៍ដល់មនុស្សទាំងឡាយដោយមិនចាំបាច់ធ្វើស្រែធ្វើចម្ការទៀត
គឺអាហារសម្រាប់រស់មានស្រាប់ដោយអំណាចបុណ្យនៃព្រះសម្មាសម្ពុទ្ធនឹងម្ល៉េះហើយម្នាក់មានសេចក្តីជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធមានតែតិចអីទៀតព្រមមិនចាំបាច់អាស្រ័យធ្វើស្រ័យចំការអីម្ល៉េះហើយមានតែការបូជាប្រតិណត្រៃស្ដាប់ប្រធូរចឹងហើយអាចបានសម្រេចនៅទីបំផុតទុកក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធមួយអង្គច្រើនណាស់ព្រះសម្មាសម្ពុទ្ធធម្មសម្មីមានប្រជញ្ញ100,000ឆ្នាំគាត់ទាំងនឹងព្រះសម្មាសម្ពុទ្ធមុនធម្មសម្មីនោះគឺព្រះសម្មាសម្ពុទ្ធដែលជាធម្មរាជាណាណាដែលប្របាទបសេនតិកោសលបានត្រាស់ហ្នឹងមានប្រជញ្ញ5000អត់ទៅ50000ឆ្នាំទៀតហ្នឹងគឺយើងចាំឲ្យព្រះអរិយមេត្រី80000ឆ្នាំបន្តទៅទី2គឺព្រះសម្មាសម្ពុទ្ធរាមៈ90000ឆ្នាំទី3ព្រះសម្មាសម្ពុទ្ធធម្មរាជៈ50000ឆ្នាំព្រះសម្មាសម្ពុទ្ធធម្មសម្មី100000ឆ្នាំមនុស្សក្នុងសម័យហ្នឹងអាយុច្រើនអញ្ចឹងដូច្នេះខ្ញុំកណ្ដាលចាំបាទសម្ដែងប៉ុណ្ណឹងសិនចុះចំពោះអនាគតពុទ្ធវង្សនឹងសម្ដែងបន្តទៅនៅក្នុងថ្ងៃស្អែកនិងថ្ងៃក្រោយទៀតចំពោះការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធដើម្បីជាការសម្ដែងបញ្ជាក់នៅក្នុងដែលថាតថាគតសៈអរហតោសម្មាសម្ពុទ្ធេសៈបាតុភាវោទុលភោលោកស្មិនគឺការកើតប្រកបនៃព្រះសម្មាសម្ពុទ្ធជាព្រះតថាគតជាព្រះអរហន្តនឹងគឺថារកបានដោយកម្រក្នុងលោកហើយក៏យើងជ្រះថ្លានឹងការកសាងបារមីរបស់ព្រះបរមពុរិស័ទដែលធ្វើឲ្យយើងឃើញថាបញ្ញខន្ធជីវិតយើងសពថ្ងៃនេះគ្មានអីដើម្បីនឹងគួរឲ្យយើងប្រកាន់មាំទេគ្មានអីដើម្បីនឹងគួរឲ្យយើងហួងហែងពេកទេយើងគួរតែប្រព្រឹត្តនៅធម៌ស្ងប់គួរតែប្រព្រឹត្តនៅធម៌ស្ងប់ជាប់ចិត្តផ្ដិតជាមួយនឹងព្រះធម៌ជាអារម្មណ៍ដ៏ជាទីគោរពតាំងនៅក្នុងព្រះធម៌ព្រះធម្មជាមលប់ដ៏ត្រជាក់តាមផ្លូវចិត្តមិនតោះមិនតេងមិនខ្វាយមិនខ្វល់ជាមួយនឹងអ្នកដតីចិត្តខាងក្រុមគ្រួសារកូនចៅដែលមានការប្រព្រឹត្តទៅជាប្រអ្វីធម្មតានៃលោកវិស័យយ៉ាងណាប៉ុន្តែតណាគុណម្ចាស់ស្ងប់រងាប់ចិត្តមានបិតិនឹងតាមកជាក់នៅក្នុងព្រះធម៌ពិចារណាឃើញការលះបង់នៅសង្ខារធម៌គឺឧបាទានខណ្ឌ5រមែងបានរួចផុតចាកទុកទាំងពួងអានឹងនៅដោយបិតិនឹងតាមកជាក់នៅក្នុងព្រះធម៌រឿយរឿយណាទៀតណាសូមអនុមោទនាកណាទៀនឥឡូវនេះខ្ញុំកណាខ្ញុំបាទនឹងសម្ដែងនៅអនាគតពុទ្ធវង្សជាបន្តអំពីម្សិលមិញទៅនៅក្នុងការសម្ដែងវង្សរបស់ព្រះសម្មាសម្ពុទ្ធដែលមាននៅក្នុងអនាគតកាលទៀតគឺនៅក្នុងផតកាត់នេះមានព្រះសម្មាសម្ពុទ្ធមួយព្រះអង្គទៀតគឺព្រះអរិយមេត្រីនឹងបានសម្ដែងហើយនៅក្នុងបារមីមួយដែលប្រកបក្នុងបារមីទាំង10ដែលព្រះអង្គដូចជានៅជីវិតចំពោះព្រះធម្មរតនៈកាត់នៅប្រសិស័កបូជាព្រះធម៌នឹងហើយបន្តអំពីផតកាប់នឹងទៅត្រូវកើតសញ្ញកាប់គឺមានផែនដីអត់ព្រះសម្មាសម្ពុទ្ធបានត្រាស់មួយអសង្ខ័យផែនដីរួចទៅទៅផែនដីជាចុងនៃមួយអសង្ខ័យហ្នឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ពីព្រះអង្គផែនដីនោះឈ្មោះមន្តកាប់អញ្ចឹងព្រះសម្មាសម្ពុទ្ធពីព្រះអង្គនោះគឺព្រះសម្មាសម្ពុទ្ធរាមៈមួយព្រះអង្គនិងព្រះសម្មាសម្ពុទ្ធធម្មៈ
រាជៈមួយព្រះអង្គនឹងព្រះសម្មាសម្ពុទ្ធរាមៈក៏បានសម្ដែងហើយធម្មរាជៈក៏បានសម្ដែងហើយរួចទៅមន្តកັບនោះក៏កន្លងផុតទៅផែនដីមួយដែលកើតបន្តពជាប់គ្នាហ្នឹងជាសារកັບមានព្រះសម្មាសម្ពុទ្ធមួយព្រះអង្គបានត្រាស់គឺព្រះសម្មាសម្ពុទ្ធធម្មសាមីនឹងខ្ញុំកណាខ្ញុំបាទនឹងក៏បានសម្ដែងហើយហើយឥឡូវថ្ងៃនេះសម្ដែងព្រះសម្មាសម្ពុទ្ធមួយព្រះអង្គទៀតនឹងនៅពេលល្ងាចតិចស្រួលទេណាស្ដាប់ការប្រព្រឹត្តទៅនៃកណាទៀនបន្តអំពីព្រះសម្មាសម្ពុទ្ធធម្មសាមីព្រះនិព្វានទៅសារកម្មគឺផែនដីនឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងតែមួយព្រះអង្គនឹងក៏បានវិនិច្ឆ័យទៅកន្លងទៅកើតផែនដីមួយក្រោយជាសញ្ញកម្មទៀតអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់ទេសញ្ញកម្មមួយហ្នឹងបានកន្លងទៅផែនដីមួយក្រោយទៀតបន្ទាប់ពីសញ្ញកម្មហ្នឹងមានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងពីព្រះអង្គនៅក្នុងផែនដីហ្នឹងឈ្មោះថាមន្តកម្មព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងណាទៀតមួយព្រះអង្គឈ្មោះនារតៈសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងហើយមួយព្រះអង្គទៀតនោះមានឈ្មោះថារង្សីមនីសម្មាសម្ពុទ្ធជាម្ចាស់ពីរព្រះអង្គណាទៀតនារតៈសម្មាសម្ពុទ្ធហើយនឹងរង្សីមនីសម្មាសម្ពុទ្ធចំពោះព្រះសម្មាសម្ពុទ្ធនារតៈនេះមិនគឺនរណាទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រះធម្មសេនាបតីសិរីបុត្រសម្ដែងនៅលើរាហូអសរិន្ទោកណ្ដាលគុនចាស់ឆ្លប់លើទេរាហូអសរិន្ទហ្នឹងនៅក្នុងកម្ពីអនាគតពុទ្ធវង្សក៏បានសម្ដែងដោយសេចក្ដីសង្ខេបនៅរាហូអសរិន្ទរាហូអសរិន្ទនេះគឺជាស្ដេចឧបរាជគឺជាឧបរាជរបស់ស្ដេចអាសលទេរាហូអសរិន្ទណាគឺជាឧបរាជរបស់ព្រហ្មទត្តាសុរៈគឺអាសលឈ្មោះព្រហ្មទត្តនៅបាទភ្នំព្រះសុនេរុផ្នែកខាងជើងនឹងរាហូអសរិន្ទនេះឯងជាឧបរាជមានយសមានសិរីធំមានយសមានសិរីធំជាងអាសលទាំងអស់នឹងមានកម្ពស់ 48,000 យោជន៍កម្ពស់រាហូអសរិន្ទ 48,000 យោជន៍ធំទេធំណាស់រាហូអសរិន្ទនេះតែងបានឮពេលអំពីទេវតាទាំងឡាយបានសរសើរគុណរបស់ព្រះដ៏មានប្រភាកដោយអនេកបរិយាយដល់តែបានឮទេវតាទាំងឡាយសរសើរគុណព្រះដ៏មានប្រភាកអញ្ចឹងទៅនឹកចង់មកមើលព្រះដែរប៉ុន្តែនឹកទៅដូចជាលំបាកណាស់វាលំបាកមិនដឹងជាថាមកនឹងត្រូវអោនមើលព្រះហ្នឹងយ៉ាងម៉េចឲ្យឃើញច្បាស់មិនដឹងជាត្រូវលុតត្រូវលូនត្រូវក្រាបឲ្យម៉េចមើលព្រះវាពិបាកនឹងអោនណាស់ម្ល៉េះខ្ជិលនៅទៀតទេប៉ុន្តែក្រោយមកមិនអាចនៅស្ងៀមបានចិត្តតែលឺចិត្តតែលឺសរសើរព្រះចិត្តគុណរបស់ព្រះដ៏មានប្រភាកដ៏យ៉ាងក្រៃនេះម្ល៉េះយេព្រះសមណគោដំបានចេញចាកសក្កៈតកលបួសជាប្រពុតហើយមានចិត្តគុណណាស់ណោះល្បីល្បាញនៅគុណរបស់ព្រះអង្គអញ្ចឹងគួរតែអាត្មាឯងនឹងទៅមើលឲ្យឃើញម្ដងទោះជាលំបាកអោនមើលអ្ហ្មិចគឺ
ចេះទៅម្ដងបានឃើញដឹកអញ្ចឹងព្រះដ៏មានព្រះភិយាព្រះអង្គទ្រង់ជ្រាបអំពីបំណងរបស់រាហូអាចរិនដើម្បីមកមើលតថាគតក្នុងពេលនោះព្រះអង្គក៏មានព្រះពុទ្ធរេកាឲ្យព្រះអានន្ទនឹងឯងក្រៅអាសនៈនៅខាងក្រៅប្រគន្ធកតព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនេះណាទៀតនឹងព្រះអង្គមានព្រះបរិវិតកៈថាតើអាត្មាអញត្រូវនៅក្នុងអរិយបទណាដើម្បីឲ្យរាហូអាចរិននឹងមើលឃើញច្បាស់ត្រូវនៅក្នុងអរិយបទឈរឬក៏អរិយបទអង្គុយឬក៏អរិយបទស្ទុំបើសិនជាឈរឬក៏អង្គុយទៅនាំឲ្យរាហូអាចរិននឹងលំបាកហើតមើលលំបាកងើយមើលណាព្រោះខ្ពស់ដូច្នេះតថាគតត្រូវនៅក្នុងអរិយបទស្ទុំកុំឲ្យខ្ពស់ពេកនៅពេលនោះព្រះដ៏មានឫទ្ធិព្រះអង្គទ្រង់ចេញមកខាងក្រៅប្រគន្ធកតដោយពុទ្ធាសនៈគ្រូគួរដែលព្រះអនន្តបានក្រាបថ្វាយព្រះអង្គក៏ទ្រង់ទុំទាំងទ្រង់ទុំដោយអរិយបទទុំណាដោយព្រះអង្គទ្រង់និមិត្តព្រះអង្គឲ្យយ៉ាងធំទាំងដោយពុទ្ធនិមិត្តដោយឫទ្ធិរបស់ព្រះអង្គរហូតដល់រិនមកដល់ទុំបីព្រះភ័ក្រដែលព្រះអង្គទ្រង់ទុំហើយនេះប្រកាយដែលព្រះអង្គទ្រង់ទុំសន្តោកវែងយ៉ាងនេះហើយក៏ដោយក៏នៅតែរាហូអាចរិនហើតមើលព្រះតាមានប្រភពដែរដោយទុតិងប្រកាយដោយទុតិងប្រភពរាហូអាចរិនដែលមានកម្ពស់48000យោជន៍ក៏ត្រូវតែហើតមើលព្រះតាមានប្រភពព្រៀបដូចដូចជាទិរៈដ៏តូចហើតមើលប្រចាំឯដល់អាកាសដូចនោះដែរនឹងព្រះអង្គទ្រង់សម្ដែងរិទ្ធក្នុងពេលហ្នឹងណាទៀតក្នុងពេលនោះឯងមើលមិនច្បាស់ទៀតប៉ុណ្ណឹងហើយក៏ដោយនៅមិនច្បាស់សោះរហូតដល់ព្រះដ៏មានអភិប្រងទ្រង់ត្រាស់ថាម្នាក់អ្នកដ៏មានអាយុអ្នកបានឃើញតថាគតហើយនៅពេលនោះឯងរាហូអាចរិនបានពិនិត្យទៀងទាត់មើលពីក្រោមទៅលើសັບគ្រប់ទៅក៏បានបន្លឺនៅវាចាថាតាសៈនោះប្រែមកថានោះដោយសេចក្តីថាឃើញហើយនឹងរួចទៅព្រះដ៏មានអភិប្រងទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ហើយដល់រាហូអាចរិនមានសេចក្តីជ្រះថ្លាដល់នៅប្រតនៈត្រៃជាទីពឹងជាទីរលឹកណាទៀតក្នុងការនេះឯងដែររាហូអាចរិននឹងបានទទួលការព្យាករអំពីព្រះដ៏មានឫទ្ធិថានឹងជាពុទ្ធវង្សត្រូវបានប្រាស់ជាព្រះសម្មាសម្ពុទ្ធក្នុងការជាអនាគតនឹងប្រវត្តិរឿងរ៉ាវរាហូអាចរិនមាននៅក្នុងអនាគតពុទ្ធវង្សព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គធ្លាប់បានសម្ដែងរិទ្ធនិមិត្តប្រកាយព្រះអង្គឲ្យធំដើម្បីញ៉ាំងសេចក្តីជ្រះថ្លាឲ្យដល់រាហូអាចរិនហើយព្រមមួយលើដោយអនុសាសនីសម្ដែងព្រះគោជាឱវាទឲ្យរាហូអាចរិននឹងឯងមិនមាននៅមានអ្នកមិនអាងខ្លួនឯងជាធំដាក់ចុះនៅមានអ្នកនោះហើយទទួលស្ដាប់ព្រះគោរបស់ព្រះអង្គបានកាន់យកនៅប្រតនៈត្រៃជាទីរលឹកនៅក្នុងកម្ពីអនាគតពុទ្ធវង្សក៏បានសម្ដែងអំពីការកសាងនៅបារមីមួយដ៏យ៉ាងសំខាន់ក្នុងបណ្ដាបារមីទាំង10របស់ព្រះសម្មាសម្ពុទ្ធនារតៈទាំងក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈមុនព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនេះក្នុងការនោះឯងគឺការកសាង
បារមីរបស់រាហូអាចរិនទាំងរាហូអាចរិននឹងកសាងបារមីមុនព្រះសម្មាសម្ពុទ្ធព្រះសម្ណៈគោតមរមគ្រូនៃយើងគឺព្រះសម្មាសម្ពុទ្ធកស្សបៈដោយក្នុងកាលនោះព្រះអង្គជាព្រះរាជាទ្រង់ប្រណាមថាសិរីគុតតៈជាព្រះរាជាសោយរាជនៅក្នុងនគរក្នុងកាលព្រះសម្មាសម្ពុទ្ធកស្សបៈនឹងមាននគរឈ្មោះនិរិយមិលៈដែលយើងហៅថានិមលនគរនឹងឈ្មោះនិរមលគេប្រតិចារនៅបន្ទិលនគរនឹងគឺជានគរដែលព្រះបរមពុរិស័ទមួយព្រះអង្គនឹងដែលបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនិរតៈនឹងហើយក៏ជាអតីតៈរបស់រាហូអសិរិន្ទោនឹងគឺព្រះសម្មាសម្ពុទ្ធដែលនឹងត្រូវបានត្រាស់នោះដែលរាហូអសិរិន្ទនឹងក៏ជាព្រះបរមពុរិស័ទហើយព្រះរាជាទ្រង់ព្រះនាមសិរីគុត្តៈនេះក៏ជាព្រះបរមពុរិស័ទនឹងដែលបានមកជារាហូអសិរិន្ទហើយនឹងបានទៅជាព្រះនិរតៈសម្មាសម្ពុទ្ធព្រះព្រះជាទ្រង់ព្រះនាមសិរីគុត្តៈនឹងនៅក្នុងនគរនិរមលមានអគ្គមហេសីទាំងអគ្គមហេសីនៃព្រះបាទសិរីគុត្តៈឈ្មោះនាងលំពុសាព្រះនាងលំពុសាដែលជាអគ្គមហេសីហើយមានបុត្រពីរព្រះអង្គបុត្រា1បុត្រី1បុត្រាទ្រង់ព្រះនាមថាមិក្រោតរាជកុមារហើយចំណែកបុត្រីឈ្មោះកោតមីរាជកុមារីក្នុងការគ្រប់គ្រងនគរនោះឯងមានឧបនិស្ស័យប្រព្រឹត្តទៅដើម្បីបរិច្ចាគនៅរាជសម្បត្តិឲ្យទៅជាទានក៏មានព្រាហ្មណ៍8នាក់ទៀតបាននាំគ្នាមកសុំនគររបស់ព្រះអង្គមកសុំត្រង់ត្រង់អញ្ចឹងដែលយល់ថាព្រះអង្គមានសទ្ធាជ្រះថ្លាមានបតីមិនចប់ជំពាក់សម្បត្តិក្នុងលោកអញ្ចឹងអ្នកសុំបានចិត្តចេះតែមកសុំរហូតសុំនគរតែម្ដងក្នុងកាលដែលព្រាហ្មណ៍8នាក់មកសុំនគររបស់ព្រះអង្គនិរមលនគរនោះព្រះបាទសិរីគុត្តៈបរមពរិស័ទមិនអល់ឯកមិនរារែកឡើយមានសេចក្តីជ្រះថ្លាពេញចិត្តធ្វើពិធីប្រគល់នៅរាជសម្បត្តិនគរទាំងឯងឲ្យព្រាហ្មណ៍ទាំង8នាក់ក៏បាននាំអគ្គមហេសីគឺព្រះនាងលំពុសាទេវីនិងរាជបុត្រទាំង2អង្គាគឺមិក្រោតរាជកុមារនិងកោតមីរាជកុមារីចេញទៅកាន់ព្រៃសន្ធ្យាហើយឡើងទៅកាន់កំពូលភ្នំធម្មិកៈបរិពតដើម្បីនឹងប្រព្រឹត្តនៅធัวដោយសាងនៅអាស្រមបណ្ណសាលានៅក្នុងលើកំពូលភ្នំធម្មិកៈបរិពតប្រព្រឹត្តធัวទាំង4ព្រះអង្គគីនៅលើកំពូលភ្នំនឹងតែនៅក្នុងកាលនោះទៀតមានយៈមួយឈ្មោះយន្តៈយៈឈ្មោះយន្តៈនឹងឯងក៏បានចេញអំពីទីព្រៃក្រំស្រាងមកកាន់ភ្នំបរិពតឡើងទៅលើកំពូលភ្នំធម្មិកៈបរិពតហ្នឹងហើយក៏នៅចំពោះព្រះភ័ក្រនៃព្រះបរមពុរិស័ទក្នុងកាលនោះក៏បានបន្លឺឡើងនៅសំឡេងក្រាញក្រអៅថាខ្ញុំជាយៈឈ្មោះយន្តៈឥឡូវបានបរិភោគនៅដំរីអស់7ហើយបរិភោគនៅសេះអស់14ហើយនឹងមរឹកដតីអស់20មិនតន់ញ៉ាំងសេចក្តីស្រេកឃ្លានឲ្យបាត់បង់នៅឡើយឥឡូវ
យើងនេះនៅមានការស្រេកឃ្លានខ្លាំងណាស់សុំព្រះអង្គបរិយាទានបុតចង្ពីព្រះអង្គឲ្យខ្ញុំព្រះអង្គដើម្បីកម្ចាត់បងនៅការស្រេកឃ្លានសុំមីក្រូតកម្មាហើយនឹងកោតតមេកម្មារីទៀតដើម្បីបរិភោគសាណាគុណម្ចាស់ញាតិញោមបងប្អូនហើយឧបនិស្ស័យនៃព្រះបរមពុរិស័ទអត់មានទេសៈអល់ឯកអីថាលះបងត្រាប់សម្បត្តិនគរគ្រប់គ្រងសោយរាជអីហ្នឹងទៅមិនជាពលស្ដីអីខាតែត្រង់លះបងនៅបត្រាបត្រីជាទីស្រឡាញ់ដែលនាំយកអំពីព្រះនគរមកជាមួយហើយហ្នឹងណាមានប្រតិលះកាត់ដោយបេតិសោមនស្សក្នុងទានបារមីរបស់ព្រះអង្គណាអត់មានអល់ឯកប្រកែករេរេជុំបីទៅតាមផ្លូវចិត្តបតីរបស់ព្រះអង្គដោយសេចក្តីអាឡោះអាល័យអាចដើម្បីជាឧបសគ្គរេរាំងដល់ទានបារមីរបស់ព្រះអង្គតិចតួចគឺអត់មានឡើយក្នុងពេលនោះមិនបាននិយាយខ្វីអំពីបត្រាបត្រីគឺនិយាយស្ដីតែអំពីព្រះបរមពុរិស័ទព្រះអង្គលះកាត់នៅបត្រាបត្រីឲ្យទៅជាទានហើយក្នុងការនេះមិនមែនអ្នកដតីណាជាមនុស្សប្រុសជាមនុស្សស្រីជាមនុស្សសាដើម្បីនាំបត្រាបត្រីទៅធ្វើជាខ្ញុំបំរើអីដូចជាតាជូរជក់ព្រាមមកសុំជាលីក្រឹត្នាអំពីព្រះវេស្សន្តរបរមពុរិស័ទអីគឺជាការសុំដើម្បីបរិភោគបំបត្តិនៃការស្រេកឃ្លានដែលមាននៅសេសសល់មិនទាន់គ្រប់គ្រាន់ក្នុងការបរិភោគនោះហើយព្រះអង្គលះកាត់ឲ្យដែរទៀតរឿងនេះវាអាចដើម្បីធ្វើឲ្យមតិមហាជនក្នុងលោកបច្ចុប្បន្នមានការពោទុះព្រះបរមពុរិស័ទហើយក៏អាចប្រព្រឹត្តទៅដោយអកុសលក៏បានដែរក្នុងការពោទុះនេះព្រោះអីពីព្រោះមិនបានជ្រាបដល់គុណនៃព្រះបរមពុរិស័ទហើយក៏មិនបានជ្រាបដល់ការបំពេញនៅបារមីរបស់ព្រះបរមពុរិស័ទដើម្បីឲ្យបានត្រាស់ជាព្រះពុទ្ធរឿងនេះគឺថាជាឧបនិស្ស័យនៃទានបារមីណាទៀតហើយរឿងឧបនិស្ស័យនេះមិនមែននៅក្នុងវិស័យនៃមនុស្សយើងសាមញ្ញគិតយល់បានស្រួលបួលល្អទេគឺជាពុទ្ធវិស័យជាអចិន្ត័យៈទៀតមិនមែនតែព្រះអង្គមិនតាន់បានប្រាស់ជាប្រពុទ្ធប៉ុន្តែការកសាងបារមីដើម្បីឲ្យបានជាប្រពុទ្ធក៏នៅក្នុងពុទ្ធវិស័យដែរដូចជាប្របាទសង្ឃៈដែលជាអតីតៈរបស់ព្រះសាមេត្រីកັບសិស័កបុជាប្រធរនោះហើយអាចទៅវិពលបានមួយទៅទៀតថារឿងនេះជាពុទ្ធវិស័យទេយើងពិចារណាទៅថាមិនសមនិយាយបានកັບសិស័កហើយនេះគឺជាការដែលយើងមិនអាចគិតឃើញអញ្ចឹងហើយក្នុងការបរិច្ចាគនៅបត្រាបត្រីឬបរិច្ចាគជីវិតអីរបស់ព្រះអង្គនោះគឺជាឧបនិស្ស័យដោយអំណាចថាការកសាងបារមីដើម្បីឲ្យបានជាប្រពុទ្ធយើងមានតែប៉ុណ្ណេះទៅចុះមានតែតម្កល់សេចក្តីជ្រះថ្លាក្នុងគុណនៃព្រះសម្មាសម្ពុទ្ធថាមិនងាយបកលណាកសាងបានឡើយដើម្បីឲ្យបានប្រាស់ជាប្រពុទ្ធអាហ្នឹងយើងគិតយើងយល់តែប៉ុណ្ណឹងវិញទៅដើម្បីជ្រះថ្លាក្នុងគុណព្រះសម្មាសម្ពុទ្ធហើយជាឧបការៈការប្រព្រឹត្តបរិបត្តិមិនខុសមិនឃ្លៀងឃ្លាតខ្លាចបាបស្មាស់បាបគោរពធម៌គោរពវិន័យដូចជាគោរពព្រះសម្មាសម្ពុទ្ធបើជាប្រសង់ក៏ជាប្រសង់សាវករបស់ព្រះរាមានប្រភាកគឺជាប្រសង់ដែលស្ដាប់ព្រះសម្មាសម្ពុទ្ធគោរពព្រះធម៌ដែលព្រះអង្គសម្ដែងហើយគោរពព្រះវិន័យដែលព្រះអង្គបញ្ញត្តិហើយធម៌វិន័យនេះជាសាស្ត្រាចំនួនព្រះអង្គព្រះសង្ឃដែលបានគោរពព្រះសាស្ត្រាក៏ជាប្រសង់សាវករបស់ព្រះរាមានប្រភាកបើព្រះសង្ឃឯណាមិនគោរពធម៌វិន័យរបស់ព្រះសាស្ត្រាក៏ជាការដែលមិនគោរពព្រះសម្មាសម្ពុទ្ធហើយក៏មិនមែនជាប្រសង់សាវករបស់ព្រះរាមានប្រភាកមិនមែនជាប្រសង់តរតន
មនុស្សគឺកាលណាបើយើងជ្រាបច្បាស់នៅក្នុងរឿងគុណព្រះសម្មាសម្ពុទ្ធគឺអាចដើម្បីបានទៅជាប្រសង្ឃសាវករបស់ព្រះធម្មានុភាពដោយការគោរពព្រះសម្មាសម្ពុទ្ធពុទ្ធបរិស័ទក៏បានចូលទៅជាចិត្តបរតនៈត្រៃនេះគ្រាន់តែរៀបរាប់ការពៀនៅមតិរបស់ពពួកជនទាំងឡាយដែលបានស្ដាប់ឮហើយពោលទោសព្រះបរមបរិស័ទណាទៀតតាមពិតសូម្បីបុគ្គលដែលបានកើតមកជាកូនរបស់ព្រះបរមបរិស័ទជារឿងឧបនិស្ស័យនៃកូននោះនឹងយើងត្រូវវេរនិយាយគ្នាតាមព្រះអភិធម្មណាទៀតគឺជាឧបនិស្ស័យរបស់កូននោះដែលត្រូវកើតមកជួយបំពេញបារមីឲ្យព្រះបរមបរិស័ទនេះជារឿងឧបនិស្ស័យមួយរបស់កូននោះសព្វបាទហើយម្យ៉ាងទៀតក្តីទុកក្តីលំមាដូចជាជាលីគ្រឹស្ណាដែលតាជួរជក់វែងក្តីជាអកុសលវិបាករបស់កូនប្រុសស្រីនោះជាអកុសលវិបាកពីព្រោះអកុសលវិបាកនេះមិនមែនព្រះបរមពុរិស័ទធ្វើឲ្យទេមិនមែនព្រះបរមពុរិស័ទនឹងមានទោសចិត្តបន្ទុះនឹងកូនប្រុសស្រីទេប៉ុន្តែអកុសលវិបាកនេះកើតមកអំពីបុគ្គលដែលបានធ្វើបាបកម្មទុកហើយដោយខ្លួនឯងអកុសលវិបាកកើតឡើងទទួលនៅបាបកម្មដែលបានធ្វើហើយនោះមិនមែនអ្នកដតីជាអ្នកធ្វើនៅអំពើកម្មហើយបុគ្គលដតីទៀតទទួលនៅផលកម្មទេដូចជាចំពោះបត្រាបត្រីរបស់ព្រះបាទសិរីកុត្តនេះចឹងណាទៀតទីបំផុតដែលត្រូវមានអកុសលវិបាកនោះយ៉ាងណាយ៉ាងណាគឺថាជាអកុសលវិបាកដែលខ្លួនឯងបានធ្វើមកដែលត្រូវយកបរិភោគប៉ុន្តែចំពោះព្រះបរមពុរិស័ទមិនមានការប្រព្រឹត្តទៅដោយអកុសលទេគឺជាការប្រព្រឹត្តទៅដោយទានបារមីកាលណាបើជាកុសលសុទ្ធហើយមិនអាចយើងថាជាទោសបានទេគ្មានយកអីទៅធ្វើជាទោសកើតទេពីព្រោះរឿងទោសវាជាអកុសលដោយលោភៈទោសៈមោហៈតែបើជាកុសលហើយចឹងតែជាកុសលអ្នកដតីមិនអាចធ្វើបាននោះក្នុងការលះបង់នេះគឺជាកុសលដែលប្រព្រឹត្តទៅរកបានដោយកម្រដែលអ្នកប្រាជ្ញធ្វើនៅការលះបង់នេះអ្នកដតីងាយធ្វើបានទេធ្វើនៅអំពើកម្មដែលអ្នកដតីមិនងាយនឹងធ្វើតាមបានព្រមលះបង់មិត្តរោតរាជកុមារហើយនឹងកូតតមីបត្រីដែលជាទីពេញប្រតិនេះមិនមែនមិនស្រឡាញ់មិនពេញប្រតិទេរឿងធម្មតាចិត្តជាលោកទេលោកភៈនៅតែជាលោកភៈអញ្ចឹងប៉ុន្តែដល់តែពេលត្រូវលះលះលោកភៈនឹងតែមកទៀតលះការចិត្តជាពៈនឹងដើម្បីដូចយកការប្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធដូចយកនៅសព្វយុត្តិញាណហើយការបាននៅសព្វយុត្តិញាណនេះគឺមិនមែនគ្រាន់តែដើម្បីជាប្រយោជន៍សម្រាប់តល់ព្រះអង្គទេគឺសម្រាប់ជាប្រយោជន៍ដល់មនុស្សនិងទេវតាច្រើនណាស់ហើយក៏ដើម្បីជាប្រយោជន៍ដល់កូនប្រុសកូនស្រីនឹងផងដែរដោយមានតថចរិយាការប្រព្រឹត្តដោយញាតគឺត្រូវតែជួយអ្នកទាំងអស់ដែលជាញាតរបស់ព្រះអង្គដែលជួយបំពេញបារមីឲ្យព្រះអង្គនឹងឲ្យរួចផុតចាកទុក្ខដូច្នេះរឿងនេះវាត្រូវចែកដាច់គ្នាស្រឡះមានកន្លែងណាដែលថាជាទុក្ខទេនឹងអញ្ចឹងណាបើជារឿងជាទុក្ខវិញហើយដូចជាព្រះវេស្សន្តរខឹងនឹងតាជួរជក់លើកភ្នូចង់បាញ់តាជួរជក់ណាដល់ពេលទុក្ខកើតឡើងមានអីព្រះទៅដោយទោសៈដោយអកុសលប៉ុន្តែនៅពេលដែលលះបង់គឺជាកុសលបរិសុទ្ធស្អាតនៅពេលនោះព្រះបរមពុរិស័ទថាការដែលយើងត្រូវការសព្វញ្ញត្តិញាណត្រៃលែងណាស់បត្រាបត្រីនេះមិនបានមួយចំណែកនៃរយដងពាន់ដងម៉ឺនសាក់ដងសែនដងទេគឺមិនអាចដើម្បីមួយចំណែកដល់ល្អិតតូចទេគឺសព្វញ្ញត្តិញាណធំជាងលហើយក៏បានចាប់នៅបត្រាបត្រីនឹងឯងដោយប្រហោះមកខាងជ្រោចទឹកដោយប្រហោះមកខាងប្រគល់ឲ្យយន្តយៈក្នុងការនោះក៏ក្រើកញាប់យកផែនដីណាទៀតក៏ក្រើកទឹកកងរំពងណាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះព្រះសិរីបុត្រថាព្រះសិរីកុត្តបរមពុរិស័ទបានធ្វើឲ្យញាប់យកផែនដីក៏ក្រើក
ព្រៃព្រឹក្សាមានផ្លេកបន្ទោមានរន្ទះឆ្វេងឆ្វាត់ពេញអាកាសារហូតដល់ទៅភូមិទេវតាអាកាសទេវតាប្រអិនទៅព្រំនិងពពួកអមនុស្សទាំងឡាយក៏ក្រឹកក្រែងមកជ្រះថ្លានឹងគុណរបស់ព្រះបរមពុរិស័ទដែលលះកាត់បត្រាបត្រីឲ្យទៅជាចំណីយៈឲ្យទៅជាទៀនក្នុងការដែលយៈបាននៅកុមារាកុមារីដែលជាព្រះរាជបុត្រាព្រះរាជបុត្រីនៃព្រះបាទព្រះគុតបរមពុរិស័ទដឹកយកទាំងពីរលក្ខណ៍នឹងទៅកាន់ខាងក្រោយបណ្ណសាលាទៅទីក្រោយទៀតព្រះបរមពុរិស័ទក៏ទួតចំណេះឃើញយៈយន្តៈនឹងយកបត្រាបត្រីទៅដល់ក្រោយពេលនោះឯងយៈក៏ចាប់ងើយចកនិក្រោតនិក្រោតកុមារណាទៀតចាប់ងើយកកហើយក៏យកខ្មិចខ្មិចរបស់យៈហ្នឹងខំកកខំកកនិក្រោតកុមារគ្រប់បើឈាមទៀតបើឈាមដោយសេចក្តីពេញចិត្តស្ងាញ់នឹងឈាមរបស់និក្រោតកុមារហើយមនុស្សក្នុងសម័យហ្នឹងក៏មិនមែនតូចដូចនេះយើងទេទឹកនៅកុមារតាំងតែមនុស្សក្នុងសម័យហ្នឹងអាយុ20000ឆ្នាំបានអាយុ20000ឆ្នាំទេសម័យប្រពុទ្ធកសបៈណាម្ល៉េះទឹកនៅកុមារប៉ុន្តែវាធំជាងមនុស្សចាស់យើងសពថ្ងៃណាហើយហើយរួចទៅខំចូលសម័យរាជកុមារឯងខំសិតតែកំពងកតទេខំដាច់ក្រឹបប្រហោងអញ្ចឹងទៅបានបើកឈាមហឹកឈាមអត់អត់ឬទៅបានបរិភោគសាច់នៅពេលនោះឈាមដែលចាយចេញពីមាត់ដែលខំខ្ចាយទៅលើមាត់របស់យៈនោះខ្ចាយទៅលើខ្លួនរបស់បត្រាបត្រីខ្ចាយទៅលើផែនដីមិនអាចញ៉ាំងប្រតិយនៃព្រះបរមពុទ្ធសាសន៍ឲ្យតក់ស្លុតបានឡើយនៅក្នុងពេលនោះបន្លឺសម្លេងថាទេវតាទាំងឡាយហើយនៅចុះអស្ចារ្យណាស់ទានរបស់យើងប្រសើរពេកពេលនោះឯងដែលបណ្ដេយវាចាឲ្យដល់ពពួកទេវតាទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ចំដែងចំពោះព្រះសិរីបុត្រថាដោយអំណាចក្នុងពេលនោះយៈដែលឈ្មោះយន្តៈមានកម្ពស់120ហត្ថទេក្នុងកាលនោះយៈហ្នឹងកម្ពស់120ហត្ថបើគិតទៅមួយហត្ថកន្លះម៉ែត្រវា60ម៉ែត្រយៈហ្នឹងអញ្ចឹងហើយបានតម្រៃ7 4កណ្ដាប់មរិតផ្សេងផ្សេង20មិនដល់ឆ្អែត60ម៉ែត្រនិងពោះប៉ុណ្ណា60ម៉ែត្រនឹងបានប៉ុណ្ណឹងទៅគេថាបាត់ឃ្លានហើយគេថាសូមឲ្យព្រះអង្គបានប្រាស់ជាប្រពុតទៅចោគេទៅទៅយ៉ាងណាដោយអំណាចនៃការប្រទៀននៃបត្រាបត្រីឲ្យទៅជាទៀនក្នុងកាលដែលបានប្រាស់ជាព្រះនារជៈសមាសម្ពុទ្ធទៀតពលីដែលចេញអំពីប្រវរកាយនៃព្រះសមាសម្ពុទ្ធនារជៈជាលិខិតរំទាំងយប់ទាំងថ្ងៃដោយអំណាចឈាមដែលហូរស្រក់លើផែនដីនិងដោយអំណាចសេចក្តីដែលថាប្រទៀននៅបត្រាបត្រីឲ្យទៅជាចំណីយៈក្នុងសម័យនៃព្រះសមាសម្ពុទ្ធនារជៈនោះទៀតផែនដីមានរស់7យ៉ាងមានរស់ដែលមនុស្សអាចបរិភោគបានយ៉ាងឆ្ងាញ់ហើយនឹងឆ្អែតប្រព្រឹត្តទៅមួយអាយុរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ទីជិន
មានប្រជាជន10000ឆ្នាំទាំងព្រះសម្មាសម្ពុទ្ធមានរយៈ10000ឆ្នាំមនុស្សក្នុងសម័យនោះអត់មានបរិភោគត្រីវិកលផ្លែឈើផ្លែអីទាំងអស់គឺបរិភោគផែនដីជាអាហាររហូតដោយអំណាចអីដោយអំណាចបារមីនៃព្រះសម្មាសម្ពុទ្ធមានរយៈដែលបានបរិច្ចាគបត្រាបត្រីឲ្យទៅជាទានឲ្យដល់ចំណីយៈឈាមដែលហូរទៅលើផែនដីមិនអាចញ៉ាំប្រតិរបស់ព្រះអង្គឲ្យមានសេចក្តីបាក់ស្លាប់បានហើយយ៉ាងទៀតនៅពេលដែលព្រះអង្គទ្រង់ឃើញឈាមដែលស្រក់ទៅលើផែនដីដែលកុមារាកុមារីជាបត្រាបត្រីរបស់ព្រះអង្គកំពុងតែមានភាពណប់ញើកន្ត្រាក់ដោយកំពុងតែយកខំបកាច់បកិននៅនឹងដៃរបស់យក្សនោះតីរបស់ព្រះអង្គមិនបានតក់ស្លឹកមិនបានញាប់ញើហើយចឹងតែប្រព្រឹត្តទៅដោយសេចក្តីពេញតីក្នុងទានបារមីរបស់ព្រះអង្គនោះថែមទាំងប្រកាសដល់ពួកទេវតាថាទានរបស់យើងប្រសើរពេកសភាពនៃតីរបស់ព្រះអង្គក្នុងកាលនោះដល់តែព្រះអង្គបានត្រាស់ដឹងជាព្រះមេរតៈសម្មាសម្ពុទ្ធជាម្ចាស់ញាណមនុស្សក្នុងកាលនោះឲ្យមានរូបស្អាតទាំងអស់គ្នាដែលមនុស្សប្រុសដូចជាទេវបុត្រមនុស្សស្រីដូចជាទេវតាសម្រេចដោយបុណ្យរបស់ព្រះសម្មាសម្ពុទ្ធឧបត្ថម្ភជួយមនុស្សដែលកើតក្នុងកាលនោះឲ្យស្អាតទាំងអស់ព្រោះអាស្រ័យបតិរបស់ព្រះអង្គដែលមិនញាប់ញើនៅពេលដែលយកបរិភពបត្រាបត្រីនោះឯងព្រះសម្មាសម្ពុទ្ធមេរតៈមានកម្ពស់120ហត្ថដោយកម្ពស់របស់យក្សយន្តៈដែរទៀត120ហត្ថព្រះអង្គប្រាស់ដឹងនៅក្រោមដើមច័ន្ទទៀតកាលដែលព្រះអង្គប្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនៅក្រោមដើមច័ន្ទមានកម្ពស់120ហត្ថមានប្រជាជន10000ឆ្នាំផែនដីមានរសជាតិឆ្ងាញ់អាចបរិភោគបានគឺជំនួសម្ហូបអាហារណាមួយទាំងអស់សរុបនិយាយមកគឺម្ហូបរបស់មនុស្សក្នុងសម័យនេះគឺផែនដីនឹងតែម្ដងហើយផែនដីនឹងក៏ចេះតែដកទៅចម្រើនទៅដើម្បីអាហារបរិភោគរបស់មនុស្សសត្វទាំងឡាយដែលអាចបរិភោគផែនដីនឹងបានហើយមនុស្សប្រុសមនុស្សស្រីក្នុងសម័យនេះគឺស្អាតល្អល្អដោយអំណាចបារមីក្នុងប្រតិរបស់ព្រះអង្គមិនតក់ស្លុតមិនញាប់ញល់ខ្ញុំតំណាងជាបាទសម្ដែងប្រវត្តិរបស់ព្រះមេរតៈសម្មាសម្ពុទ្ធជាម្ចាស់ដែលសប្តាហ៍ថ្ងៃនេះនៅជាព្រះបរមពុទ្ធិស័ក្តិនៅឡើយគឺរាហុអាចរិន្ទោដែលជាបរាជនៃស្ដេចអសលនៅបាទភ្នំព្រះសិលរុព្រះនឹងមិនបានត្រាស់ជាព្រះសម្មាសម្ពុទ្ធក្នុងការជាអនាគតដែលតែបានសម្ដែងមកយ៉ាងនេះកណាព្រះម្ចាស់ទៀតញោមបងប្អូនត្រីប្រុសទាំងអស់ទូទៅលះបង់សេចក្តីប្រកាន់ក្នុងអត្តភាពនៃជាតិមួយចំណែកព្រះថាកាលដែលកើតមកហើយក៏ជាអសារៈណាទៀតមិនត្រូវលះបង់ទៅជាធម្មតាដូច្នេះបានថាការដែលយើងអាចមានប្រធัวក្នុងសម័យនេះដើម្បីលះបង់នៅអត្តភាពនេះក៏ជាការលះបង់បានដោយប្រសើរពេកព្រោះមិនឃើញថាជាសត្វជាបុគ្គលទូខ្លួនក្នុងការកើតឡើងជារូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះឡើយហើយការកើតនេះក៏ប្រតិ័យដើម្បីចោលតែប៉ុណ្ណោះមិនមានអ្វីដើម្បីនឹងថាកើតទៀតក្នុងកាលជាអនាគតដោយបញ្ញាខណ្ឌបច្ចុប្បន្ននេះឡើយនោះហើយអ្វីដែលកើតទៀតនោះគ្រាន់តែជាទុក្ខសច្ចៈដែលជាផលរបស់សមុទ័យសច្ចៈតែប៉ុណ្ណោះប្រកណាពុទ្ធិចាស់ទៀតយងចូលឲ្យផុតស្លាស់ចាកភពនេះឲ្យហើយទៅចូលលះបង់ភពនេះឲ្យហើយទៅដោយការរំលឹកនៃសេចក្តីប្រកាន់ថាមានទូខ្លួនក្នុងរូបឯកនេះសញ្ញាសង្ខារវិញ្ញាណក្នុងបច្ចុប្បន្ននេះទាំងមានខ្លួននៅក្នុងបរលោកនោះសូមកណាពុទ្ធិចាស់បានក្រេបនៅអមតៈដែលជាព្រះនិព្វានមានរស់ដើម្បីកម្ចាត់បងនៅសេចក្តីក្រៅក្រហាយតាមផ្លូវចិត្តសូមកណាពុទ្ធម្ចាស់បានជាប្រទេសនៅធัวដែលព្រះអរិយបុគ្គលបានសម្រេចហើយកម្ដីគ្រឿងធួតឆ្លៃទៅជាបការៈដតីឡើយសូមអនុមោទនា
្នា